ទេកែគឺយើងកាត់ក្បាលសិលកិកាបាទកាត់ក្បាលទៅអត់ដឹងថាពីណាទេហើយក៏មានការទួតពិនិត្យរបស់ចូលរួមរបស់អង្គភាពចាំងគ្រូពលរួយដែរអញ្ចឹងគ្រូដែលកែហ្នឹងក៏គាត់មិនដឹងថាទីបោះពីណាទេប្រសិនបើមានសញ្ញាសម្គាល់ណាមួយនៅលើសញ្ញាកិច្ចការហ្នឹងគឺយើងឲ្យធ្លាក់ដោយស្វ័យប្រវត្តិឧទាហរណ៍ថាមានដាក់លេខទូរស័ព្ទបាទឬមួយក៏មានសញ្ញាសម្គាល់អីបាទគឺឲ្យជាប់ឲ្យធ្លាក់ដោយស្វ័យប្រវត្តិ